ថាសង្គ្រាមគឺជាចន្លោះពេលវេលានៃដំណើរដាច់ឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីហើយក៏មានការតាក់ទងយ៉ាងជិតស្និទ្ធទៅនឹងរាសីចក្រទាំង7ក្នុងសម័យពីយូរលង់ណាស់មកហើយមានក្មេងប្រុសម្នាក់ឈ្មោះធម្មបាលកុមារគេជាក្មេងដែលមានចំណេះវិជ្ជាជ្រៅជ្រះខាងគម្ពីរត្រៃវេទឪពុកធម្មបាលបានសាងសង់ប្រាសាទមួយនៅក្រោមដើមជ្រៃនៅច្រាំងទន្លេដែលមានវងសត្វរស់នៅជាច្រើនធម្មបាលកុមារមានសមត្ថភាពជាពិសេសអាចនិយាយនិងស្ដាប់ភាសាសត្វបានខណៈនេះហើយដែលធ្វើឲ្យគាត់ក្លាយទៅជាមនុស្សម្នាក់ដែលមានតួនាទីក្នុងការចាត់ចែងពិធីបុណ្យសម្រាប់ប្រជាជនទាំងអស់ក្នុងការលើកលើដល់មេដឹកនាំសាសនាដទៃទៀតសូមក្រាបថ្វាយបង្គំព្រះអង្គនៅឋានកណ្ដាលមានមនុស្សម្នាក់ឈ្មោះធម្មបាលកុមារគេអាចបកស្រាយគម្ពីរត្រៃវេទបានក្រាបទូលប្រជាមរិះកោតគោរពជឿជាក់ទៅលើគេយ៉ាងខ្លាំងក្រាបទូលព្រះអង្គលោកមន្ត្រីរៀបចំចាត់ចែងឲ្យយើងបានជួបជាមួយនឹងធម្មបាលកុមារក្រាបទូលព្រះអង្គកបិលមហាព្រំបានសម្រេចចិត្តភ្នាល់ជាមួយនឹងធម្មបាលកុមារដោយដាក់ប្រស្នា3ខគាត់បានសន្យាថាប្រសិនបើធម្មបាលកុមារអាចឆ្លើយនឹងប្រស្នាទាំង3នេះបានគាត់សុខចិត្តកាត់បាខ្លួនឯងតែបើសិនធម្មបាលកុមារមិនអាចឆ្លើយបានធម្មបាលកុមារក៏ត្រូវកាត់ក្បាលខ្លួនឯងដូចគ្នាដែរគុំសុំរយៈពេល7ថ្ងៃសម្រាប់ការរកចម្លើយនេះមិនអីទេទៅវិញចុះយើងអនុញ្ញាតក៏ប៉ុន្តែកុំភ្លេចកិច្ចសន្យារបស់យើងណាអស់រយៈពេល6ថ្ងៃកន្លងផុតទៅធម្មបាលនៅតែមិនអាចដោះប្រស្នាបានធម្មបាលកុមារក៏សម្រេចចិត្តរត់គេចពីកបិលមហាព្រំដោយបណ្ដោយតាមវាសនាដោយភាពអស់កម្លាំងនឹងនៃហត់ពេកធម្មបាលបានទៅជ្រកក្រោមដើមត្នោតដែលមានសម្បុកអន្ទ្រីរស់នៅពេលនោះហើយធម្មបាលបានឮសំឡេងអន្ទ្រីនិយាយគ្នាតើព្រឹកស្អែកហ្នឹងយើងបានអីឆៃស្អែកហ្នឹងយើងឆៃសាច់ធម្មបាលកុមារព្រោះធម្មបាលកុមារទៅព្រមកាត់កដោយសារដល់ប្រស្នាអត់រួចប្រស្នាឯគេទៅប្រស្នាទី1ហ្នឹងសេរីសុស្ដីពេលព្រឹកថាត់ទៅត្រង់ណាចម្លើយសេរីសុស្ដីពេលព្រឹកថាត់នៅលើមុខព្រោះមនុស្សម្នាទាំងអស់តែតែយកទឹកមកលុបមុខហើយប្រស្នាទី2សួរថាស្រីសួរស្ដីពេលថ្ងៃត្រង់ថត់នៅណាចម្លើយវាថត់នៅលើដើមទ្រូងព្រោះមនុស្សម្នាទាំងអស់តែតែយកទឹកមកលុបលៀងដើមទ្រូងរីឯស្រីសួរស្ដីនៅពេលល្ងាចថត់នៅត្រង់ណាចម្លើយគឺថត់នៅលើជើងមនុស្សម្នាតែតែយកទឹកមកលៀងជើងមុននឹងចុះដំណេកម៉េចយល់នៅអូអញ្ចឹងឯងធម្មបាបានស្ដាប់ឮនៅចម្លើយហើយក៏រីករាយយ៉ាងខ្លាំងគាត់ក៏ត្រឡប់ទៅប្រាសាទវិញលុះដល់ព្រឹកឡើងកបិលមហាព្រំបានមករកចម្លើយធម្មបាលបានឆ្លើយប្រស្នាទាំង3ខដោយជោគជ័យឃើញចម្លើយដែរព្រះអង្គបានដាក់ប្រស្នាដល់ទូព្រះបង្គំរួចហើយពិតជាត្រឹមត្រូវមែនយើងនឹងកាត់សេរសារបស់យើងបូជាចំពោះធម្មបាលកុមារក៏ប៉ុន្តែមុននឹងកាត់សេរសារបស់យើងយើងសូមជួបជាមួយនឹងបត្រីទាំង7អង្គរបស់យើងសិនបត្រីបិតាបិតាត្រឹកកាត់សេរសាហើយហើយសេរសាបិតាមិនអាចដាក់ក្នុងភពណាមួយបានទេបើដាក់លើដីដីនឹងឆេះបើបោះទៅក្នុងអាកាសនឹងបង្កឲ្យមានភាពរាំងស្ងួតគ្មានភ្លៀងបើសិនបោះចូលសមុទ្រសមុទ្រនឹងរីងស្ងួតដូច្នេះបិតាសូមឲ្យបត្រីទាំង7យកជើងពានមកតម្កល់សេរសាបិតា
កបិលមហាព្រំបានកាត់សេរសាខ្លួនឯងប្រគល់ឲ្យព្រះនាងទុងសាទេវីដែលជាបុត្រីច្បងព្រះនាងបានកំដរព្រះសេរសាបិតាដាក់លើជើងពានរួចធ្វើពិធីប្រតិសិនជុំវិញភ្នំព្រះសុមេរុអស់រយៈពេល1ម៉ោងរក្សាជើងពានយ៉ាងគោរពនៅលើព្រះហស្តស្ដាំហើយបន្តទៅតម្កល់ជាអចិន្ត្រៃយ៍នៅភ្នំកិលេសក្រោយពីកបិលមហាព្រំបានកាត់សេរសារបស់ទ្រង់ដើម្បីបូជាចំពោះធម្មបាលកុមារក្រោយមកធម្មបាលកុមារក៏បានក្លាយទៅជាអាចារ្យមង្គលដែលជាអ្នករៀបចំចាត់ចែងកំណត់ពេលវេលាក្នុងជំនឿទំនៀមទម្លាប់ប្រពៃណីរបស់ជនជាតិខ្មែរយើងនាសម័យកាលនោះរហូតមកនៅក្នុងពិធីបុណ្យប្រពៃណីជាច្រើនរបស់ខ្មែរមានពិធីបុណ្យមួយដែលប្រជាជនខ្មែរហៅថាសង្ក្រាន្តដែលកាន់ភ្ជាប់តាមជំនឿព្រះពុទ្ធសាសនាសង្ក្រាន្តគឺជាការរៀបចំទទួលទេវតាឆ្នាំចាស់ផ្លាស់ចូលឆ្នាំថ្មីចុះមកប្រសិទ្ធពរជ័យសិរីសួស្តីដល់ប្រជាពលរដ្ឋខ្មែរបានទទួលនៅសេចក្តីសុខពេញមួយឆ្នាំដែលមានរយៈពេល365ថ្ងៃនិង6ម៉ោងដោយយល់ឃើញពីអត្តន័យដ៏ជ្រាលជ្រៅក្នុងជំនឿទំនៀមទម្លាប់តាមតារាងហោរាសាស្ត្រមហាសង្ក្រាន្តពិធីបុណ្យចូលឆ្នាំខ្មែរបានក្លាយទៅជាពិធីបុណ្យប្រពៃណីជាតិរហូតមកដល់បច្ចុប្បន្នកាលប្រជាជនខ្មែរបានគោរពធ្វើតាមពិធីកំណត់របស់បុរាណអាចារ្យដូនតាដែលបានកំណត់ជារៀងរហូតមកបច្ចុប្បន្ននេះការប្រពៃពិធីបុណ្យចូលឆ្នាំប្រជាជនខ្មែរបានគោរពធ្វើតាមពិធីការកំណត់របស់ដូនតាបុរាណអាចារ្យដែលបានកំណត់យកជារៀងរហូតមកក្នុងរដូវកាលចូលឆ្នាំជារដូវកាលដែលប្រជាពលរដ្ឋឈប់សម្រាកពីការងារមកជួបជុំគ្រួសារបងប្អូននិងសម្អាតផ្ទះសម្បែងកាត់សម្លៀកបំពាក់ថ្មីថ្មីរៀបគ្រឿងសក្ការៈបូជាសម្រាប់ទទួលទេវតាឆ្នាំថ្មីដែលមានរយៈពេល3ថ្ងៃគឺថ្ងៃមហាសង្ក្រាន្តថ្ងៃវិរៈបណ្ឌបត្តិនិងថ្ងៃទី3គឺថ្ងៃវិរៈឡើងស័កនៅក្នុងពេលឱកាសបុណ្យចូលឆ្នាំថ្មីគេតែងនាំគ្នាលេងល្បែងប្រជាប្រិយជាច្រើនមានដូចជាបោះអង្គញ់ចោលឈូងវាយក្អមប
ទាញព្រាត់និងលាក់កន្សែងជាដើមនៅតាមការនិជុំរបស់សុភូមិខ្លះៗគេតែងតែឃើញប្រជាពលរដ្ឋនាំគ្នារំលេងកំសាន្តមានដូចជារំពងរំក្បាច់សារវ៉ាត់ឡាំលាវជាដើមទំលៀមទម្លាប់ប្រពៃណីទាំងអស់នេះគឺបានបន្សល់ទុកជាកេរមរតកសម្រាប់កូនខ្មែរជំនាន់ក្រោយអស់សាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីរីករាយរំកំសាន្តសប្បាយជាមួយអ្នកបទចម្រៀងពីរូបពីរោះពីផលិតកម្មថោក